បងប្អូនបាទធ្វើទៅបាត់តើក្រុមបៃតងក្រហម Manchester United មិនត្រូវការប៉ុន្តែក្លឹបក្លោយកនៅអ៊ីតាលីមួយនេះកំពុងតែឆ្លៀតឱកាសក្នុងការតាមទិញយកកីឡាករ Mason Greenwood ហើយក្លឹប AS Roma នៃលីក Serie A របស់អ៊ីតាលីកំពុងតែពិចារណាក្នុងការចុះកុងត្រាយកកីឡាករ Mason Greenwood ពីក្រុមបៃតងក្រហម Manchester United នៅរដូវកណ្ដាលនេះនេះបើយោងតាមរបាយការណ៍មួយចំនួននៅប្រទេសតែម្ដងជាការពិតខ្លាំងណាស់បងប្អូនបាទសម្រាប់ក្រុមបៃតងក្រហម Manchester United គឺពួកគេបានបញ្ជាក់បាទឲ្យយ៉ាងច្បាស់ច្បាស់តែម្ដងនៅក្នុងសេចក្តីថ្លែងការណ៍មួយក ទៅថាបន្ទាប់ពីបាក្លឹបបានបើកការសើបអ нке តរួចមកបាតេតតងជាមួយនឹងរឿងរ៉ាវរបស់កីឡាករ Mason Greenwood នៅពេលនេះបាកីឡាករវ័យ21ឆ្នាំបាសញ្ជាតិអង់គ្លេសគឺគាត់អាចចាក់ចេញពីទឹកដី Old Trafford បានហើយគណៈដែលក ontract របស់គេនឹងគឺនៅសាររហូតដល់ទៅ2020ទៀតបាពលគឺរហូតដល់ឆ្នាំ2025ហើយនោះបាអញ្ចឹងគឺនៅយូ கோ សាំបងប្អូនបាគួររំលឹកផងដែរថាសម្រាប់កីឡាករ Mason Greenwood នេះគឺត្រូវបានក្រុមបេស័យក្រហម Manchester United បាព្យួរតាំងពីខែមករាឆ្នាំ2022មកម្ល៉េះបន្ទាប់ពី ឯណឹងគឺត្រូវបានចាប់ខ្លួនជាប់សងសាយតតង់ជាមួយនឹងបាត់រុំលោបខ្សែផ្សនតវេកក៏ដូចជាប្រោប្រាសអំផ្ទះហង្សាទៅលើអតីតៈសងសាររបស់គាត់តែម្ដងយ៉ាងណាមិញបើយើងតាមការចុបផ្សាយរបស់កាសែត Talk Sport បានដឹងថាបាក្លឹប Roma ដែលមានលោក Jose Mourinho កំពុងតែដឹកនាំនេះគឺកំពុងតែពិចារណាក្នុងការចុះកងត្រាយយកកីឡាករ Mason Greenwood ពីក្រុម Manchester United នៅលើកដៅនេះហើយហើយប្រភពព័ត៌មានបានឲ្យយើងដឹងទៀតថាគឺមានតែក្លឹបមួយនេះតែប៉ុណ្ណោះនៅអ៊ីតាលីបានចាប់អារម្មណ៍ក្នុងការយកកីឡាករសញ្ជាតិអង់គ្លេសរូបនេះដែលមានវ័យ22ឆ្នាំទៅរួមក្រុមហើយក៏មិនមាន តែជិលទីមួយដែរមួយរយៈមុនក៏បាទលោកចូសេមូរីញ៉ូជាមួយនឹងរូម៉ានេះធ្លាប់តកតងជាមួយនឹងក្រុមបិស័យកក្រោះ Manchester United ចង់យករូបគេទៅម្ដងហើយប៉ុន្តែមិនបានសម្រេចអញ្ចឹងយ៉ាងណាមិញយើងនឹងចាំមើលដល់ទីសាដូកីឡាករទៅបានបាត់តា마សរង Kinwood ពិតជាទៅចូលរួមជាមួយនឹងតាចូសេមូរីញ៉ូឬមួយក៏យើងហៅថាスペ स Solvone នេះឬក៏អត់បាទរងចាំតាមដានទាំងអស់គ្នាអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអីមានកូនបាល់អាស៊ីបាទយើងនឹងជួបគ្នានៅ